ភិបាលស្រុកកោះអណ្តែតចុះសួរសុខទុក្ខនិងណែនាំពីវិធីការពារ COVID-19 ដល់បងប្អូនប្រជាពលរដ្ឋ11នាក់ដែលទើបតែមកពីធ្វើការនៅប្រទេសថៃខេត្តតាកែវថ្ងៃទី23ខែមីនាឆ្នាំ2020នេះលោកកិនភក្តីអភិបាលស្រុកកោះអណ្តែតរួមជាមួយនឹងក្រុមប្រឹក្សាឃុំការិយាល័យសុខាភិបាលស្រុកប្រតិបត្តិមណ្ឌលសុខភាពប៉ុស្តិ៍រដ្ឋបាលបានចុះសួរសុខទុក្ខនិងណែនាំវិធានការការពារជំងឺ COVID-19 ដល់បងប្អូនពលករដែលទើបត្រឡប់មកពីប្រទេសថៃនៅឃុំធ្លាប្រជុំនិងឃុំរមិញចំនួន11នាក់លោកបានបញ្ជាក់ថាការចុះសួរសុខទុក្ខក៏មានការពិនិត្យកម្ដៅជូនដោយក្រុមគ្រូពេទ្យនិងណែនាំដល់ពួកគាត់ដែលទើបមកពីប្រទេសថៃទាំង11នាក់ឲ្យចេះធ្វើអនាម័យឲ្យបានជាប្រចាំហើយបានប្រាប់ឲ្យពួកគាត់ទៅពិនិត្យតាមដានសុខភាពនៅមណ្ឌលសុខភាពជាប្រចាំរាល់ថ្ងៃនិងឲ្យពួកគាត់នៅដាច់ដោយឡែកពីក្រុមគ្រួសាររយៈពេល14ថ្ងៃផងដែរ